ក្រមញៀនលបែងអាះអង្ថាក្រមគេចាយលួយឲលោកឯងហ៊ឿនអធិការក្រុងក្រចេះច្រើញណាស់ក្នុងមួយលោកមួយលើកទើបបើកលេងមនជុលនិងលបែងផ្សេងផ្សេងបានយ៉ាងរលូនបែបនេះកុំចេះតែហ៊ានតាមទីតាមផ្សេងៗក្រមញៀនលបែងក្នុងក្រុងក្រចេះតាំងតែដើកឯងកាងថាគ្មាននរណាហ៊ានបងក្រាំ ឬចាប់ពួកគេនោះទេព្រោះក្រុមគេបានចាយលុយឲ្យអ្នកកាំងអស់ច្រើនណាស់គឺគ្រប់ជំនាញរួបទាំងធំធំក្នុងខេត្តពិសេសលោកអធិការក្រុងឈ្មោះអេងហ៊ឿននេះបើតាមការឲ្យដឹងពីមនុស្សចំណិតចំណិតរបស់ឈ្មោះហ៊ឿននិងឈ្មោះងីនេះពេលកន្លងទៅថ្មីថ្មីនេះប្រភពពីពលរដ្ឋស្អប់ខ្ពើមលបាយញាបាយមុខនៅក្នុងក្រុងករចេះបានលើកឡើងថាបិទហើយបើសមត្ថកិច្ចមិនឲ្យលេងឬបើមិនបង់លុយឲ្យសមត្ថកិច្ចគឺលេងមិនបានទេ បិសេះលុកអេងហ៊ឿនអធិការក្រុងក្រចេះលោកជាមេធំក្នុងក្រុងបើសពថ្ងៃមិនកំពុងតែខုပ်ខិតបើកដៃឲ្យឈ្មោះហ៊ឿននិងឈ្មោះងីលេញលបែងស៊ីសងខុសច្បាប់ប្រជុលមន់ប៊ីអាប៉ោងជាប្រចាំស្ថិតនៅខាងមុខផ្សារអូរឫស្សីខាងក្រោយការាសាំងក្នុងភូមិស្រែស្ដៅឃុំអូរឫស្សីសង្កាត់អូរឫស្សីក្រុងក្រចេះកំពុងបើកដំណើរការលេញយ៉ាងរលូនเติบគ្មានសមត្ថកិច្ចណា ហ៊ានធ្វើការបង្រ្កាប់នោះឡើយជាក់ស្ដែងរយៈពេលប្រហែលថ្ងៃមុខនេះមានប្រជៀពុរដ្ឋជាច្រើនបាននាំគ្នាយកមន្តទៅប្រជុលយ៉ាងគគ្រឹកគគ្រេងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងក្រុងក្រចេះហាក់បីដូចជាធ្វើមិនដឹងមិនលឺទៅវិញបើទោះបីកន្លងមកទូរទស្សន៍ស្លាករិតធ្វើការចុះផ្សព្វផ្សាយនោះយ៉ាងណាក៏ដោយក៏លោកអធិការក្រុងក្រចេះលោកឯញហ៊ឿននិងលោកមីប៉ោះដារិតគ្មានធ្វើការអើពើ ការពីសន្តិសុខសំដាប់ធ្នាប់លបែងពាលីរិចដោះពេញក្រងដូចសិតដោះខែដើមឆ្នាំអញ្ចឹងអធិការមេប៉ុ ස් មួយចំនួនធ្វើមិនឃើញធ្វើមិនដឹងឬក៏មិនអាចឬក៏មិនហ៊ានធ្វើការបង្ក្រាបនោះដែរយ៉ាងច្រើនគ្រាន់តែប្រាប់បាក់ពួកឲ្យផ្អាកលេង4 5ថ្ងៃតែប៉ុណ្ណោះប្រជាពលរដ្ឋរស់នៅតំបន់នោះពួកគាត់មានការរឧររទាំចាប់តាំងពីកាត់លែងលបែងស៊ីសងនៅទីកន្លែងនោះមកធ្វើឲ្យពួកគាត់មិនសុបាយចិត្ត មួយយ៉ាងវិញទៀតប៉ះពាល់ដល់អ្នកជិតខាងក្នុងក្រុមគ្រួសាររបស់ពួកគាត់រោគតែដេកពួនមិនបានស្រែកហូកញ្ជ្រាវលွမ်းអើងកងចំណែកឯប្ដីរបស់ពួកគាត់ក៏មិនបានទៅធ្វើស្រែចម្ការនោះដែរតើគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនៅត្រង់ណាបើលបបាញ់ស៊ីសងខុសច្បាប់លែងពេញក្រងក្រចេះយ៉ាងក៏ក្រឹកក៏ក្រែងដូចសពថ្ងៃនេះតើលោកអធិការក្រុងអេងហ៊ឿននិងលោកមេប៉ុសអូរឫស្សីគឺលោកដែលរិតបានដឹងដែរឬទេ ឬក៏បានទទួលលៀបសការៈពីលោកហ៊ឿននិងលោកងីអស់ហើយឬមួយក៏ខ្លាចរឹតអំណាចលោកងីនិងលោកហ៊ឿនដែលជាមេខ្លងបើកលបែងស៊ីសងកុសច្បាប់នៅកੁੰដាក្រុងករចេះនេះបើមិនបង្ក្រាបលបែងនេះទេពួកលោកធ្វើការបំរើរាមិនបានដាក់ពាកលាឈប់ពីអធិការពីមេប៉ុឬផ្ទៃអំណាចឲ្យលោកហ៊ឿននិងលោកងីធ្វើអធិការម្ដងទៅហើយពួកលោកត្រឡប់ទៅធ្វើស្រ័យជុំការវិញល្អជាងបើមិនហ៊ានអនុវត្តច្បាប់ លឿនណេញលបាញ់ផងនោះសូមរំលឹកផងដែរថាកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2022កន្លងទៅសម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់បញ្ជាឲ្យអភិបាលរិទ្ធិនីទាំង25ខេត្តក្រុងត្រូវតែបង្ក្រាបទីតាំងលបាញ់ស៊ីសងខុសច្បាប់គ្រប់ប្រភេទនៅអំពើចារកម្មផ្សេងផ្សេងដែលកំពុងកាត់មាននៅទូទាំងប្រទេសឲ្យខ annt តែបានដោយគ្មានការលើកលែងឡើយ សម្ដេចក៏បានបញ្ជាក់ទៀតថាប្រសិនបើអាញាធរនិងសមត្ថកិច្ចមូលដ្ឋានស្រុកក្រុងខេត្តណាមិនអនុវត្តទប់ស្កាត់លបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនៅក្នុងមូលដ្ឋានរបស់ខ្លួននោះទេនឹងមានបញ្ហាប្រឈមទៅនឹងការបាត់បង់ពីមុខដំណែងទៀតផងតែផ្ទុយទៅវិញអាញាធរនិងសមត្ថកិច្ចពាក់ព័ន្ធនៅសង្កាត់អូរឫស្សីក្រុងករចេះបៃជំនុំគ្នាខុបខិតបណ្ដែតបណ្ដោយឲ្យឈ្មោះលោកហ៊ឿននិងលោកងីដែលជាមេឃ្លောင်းបើកលបែងស៊ីសងខុសច្បាប់ នៅចំគណ្ដាក្រុងក្រចេះលេងជាប្រចាំឆ្នាំមិនដែលເຄີຍមានការបងក្រាបពីលោកអត្តិកាក្រុងអេងហ៊ឿននិងសម្បត្តិកិច្ចមូលដ្ឋាននោះឡើយបើតាមប្រពភពីបងប្អូនប្រជាពលរដ្ឋរស់នៅទីនោះពួកគាត់បានរៀបរាប់ប្រាប់អង្គភាពទូរទស្សន៍ស្លឹកឫទ្ធបានឲ្យដឹងថាជារៀងរាល់ថ្ងៃពួកគាត់ឃើញមានប្រជាពលរដ្ឋជាច្រើនបាននាំគ្នាយកមន្តទៅប្រជុលនៅទីកណ្ដាលដោយបានរៀបរាប់ខាងលើបានស្រាច់ហូគញ្ជ្រាវធ្វើឲ្យប្រជាពលរដ្ឋ រស់នៅចិត្តចិត្តនោះដេកពួនមិនបានសម្រានមិនលក់ជាពិសេសពួកគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហាសុខវត្តភាពរបស់ពួកគាត់ដូចជាអំពើហង្សាផ្សេងៗចៅលួចចៅប្លន់ជាដើមម្យ៉ាងវិញទៀតប្តីឬប្រពន្ធរបស់ពួកគាត់ក៏មិនបានទៅជួយប្រកបការងារធ្វើស្រែចំការຄວៀលគោក្របីនោះដែរធ្វើឲ្យខកខានការងាររបស់ពួកគាត់ស្ទើរតែគ្រប់គ្រ ূপ ៗគ្នាលុះត្រាតឡប់មកផ្ទះវិញ ក៏បានមករករឿងឆ្លុះប្រកែកគ្នាក្នុងសង្គមគ្រួសាររបស់ពួកគាត់ទៀតផងហើយពួកគាត់បានលើកឡើងថាហេតុអីក៏ពួកប៉ូលីគេមិនຈັດសោះអីចឹងសពថ្ងៃនេះពួកគាត់មិនដែលឃើញមានសមត្ថកិច្ចប្រពន្ធនៅក្នុងមូលដ្ឋានមានលោកចៅសង្កាត់ឬប៉ូលីធ្វើការបងក្រាបលបែងស៊ីសង់កុសច្បាប់ដែលកំពុងបោកលេងជារៀងរាល់ថ្ងៃនោះទេមហាជនដាក់ការសង្ស័យថាប្រហែលជាអាញាធននូវសមត្ថកិច្ចប្រពន្ធនៅក្នុងក្រុងក្រចេះទាំងអស់នោះ គបខិតគ្នាអស់ហើយមើលទៅបានជាបើកដៃឲ្យលែងយ៉ាងអនាធិបតេយ្យដោយមិនខ្លាចអ្វីទាល់តែសោះគូបញ្ជាផងដែលថាប្រសិនបើมันមានការត្រូវរវូគ្នាជាមួយអាញាធរក្នុងមូលដ្ឋាននោះទេក៏มันអាចបើកឲ្យលែងដោយសេរីបាននោះដែរជាពិសេសអធិការក្រុងក្រចេះគឺលោកឯងហ៊ឿនក៏ដូចជាលោកមេប៉ោះដារិតជាដើមដូច្នេះហើយប្រជាពលរដ្ឋរស់នៅភូមិឃុំដូចបានរៀបរាប់ខាងលើសូមសមណពរដល់ឯកឧត្តមស្នងការខេត្តក្រចេះ សព្ទមេត្តាជួយមឺកូនចៅរបស់លោកដែលកំពុងខົບខិតប្រព្រឹត្តអំពើពុករលួយបណ្ដេតបណ្ដោយឲ្យលបាញ់ស៊ីសងខុសច្បាប់គ្រប់ប្រភេទដែលកំពុងកើតមាននៅចំណុចទីតាំងដោយបានជំរាបជូនខាងលើនេះផងតែបើមិនទប់ស្កាត់ឲ្យទាន់ពេលវេលានោះទេប្រជាពលរដ្ឋនៅតាមបណ្ដាភូមិប្រកាសជារលេះហិនហោចនៅទ្រព្យសម្បត្តិមាសប្រាក់បែកបាក់ព្រាត់ប្រះប дый ប្រពន្ធកូនជាជាមិនខានតែកត្តិនបញ្ហានេះអង្គភិបាលយើងនៅមិនទាន់សមការបំភ្លឺ ពីលោកអេងហ៊ឿនក៏ដូចជាលោកមេប៉ោះដារិទ្ធសង្កាត់អូរឫស្សីបានទៅឡើយដោយសារមិនទាន់មានលេខទូរស័ព្ទតែទោះបីជាយ៉ាងណាទូរស័ព្ទឆ្លករិតរងចាំការបកស្រាយបំភ្លឺពីមន្ត្រីពាក់ព័ន្ធគឺលោកអេងហ៊ឿនអធិការក្រុងក្រចេះនិងលោកមេប៉ោះឈ្មោះដារិទ្ធក្រុមពេលវេលាតាមរយៈលេខទូរស័ព្ទ071 848និង4000សូមអរគុណរាយការដោយលោកវិជ័យថ្ងៃទី2 ខែមករាឆ្នាំ2024